បាទសួស្តីបងប្អូនជាថ្មីម្ដងទៀតខ្ញុំបាទសូមបង្ហាញអំពីរបៀបបានន័យថាការពៀតិន័យទៅក្នុង USB របស់យើងនៅពេលដែល download computer គឺវាអត់បង្ហាញទេនៅពេលណាដែលយើងបើកលុះត្រាតែយើងនឹងវាយ password នៅលើ USB របស់យើងឧទាហរណ៍នេះគឺជាfile ដែលខ្ញុំបាន download ពី internet នេះចា sorryprogram បាទនេះ USB security បាទអញ្ចឹងលោកអ្នកអាចទាញយកកម្មវិធីនេះបានតាមរយៈនេះតាមរយៈ website នេះបាទនេះតាមរយៈ website នេះគឺ version វាគឺ 2.2 អញ្ចឹងគឺខ្ញុំធ្វើការបង្ហាញបងប្អូនរបៀបដំឡើងបាទនេះគឺ double click លើវាទៅគឺចុច accept ហើយ select port USB នៅពេលដែលយើងដំឡើងគឺយើងចាំបាច់ត្រូវដាក់ USB USB flash មួយណាដែលយើងចង់កំណត់ថាទិន្នន័យរបស់យើងហ្នឹងគឺមិនអាចឲ្យអ្នកដទៃហ្នឹងគឺនៅពេលដែលយកលួចរបស់យើងយកទៅគឺមិនអាចបើកមើលទិន្នន័យរបស់យើងបានទេអញ្ចឹងគឺយើង select លើ USB ទៅដែលយើងចង់លាក់ហ្នឹងបន្ទាប់មកយើងចុចលើប៊ូតុង install បាទហើយចុចលើប៊ូតុង finish បន្ទាប់មកគឺវា alert ឲ្យយើងវាយ password បាទឥឡូវយើងវាយ password ព្រោះខ្ញុំធ្លាប់ដំឡើងម្ដងហើយបាទអញ្ចឹងគឺយើងអាចនេះ unprotect អូខេគឺខ្ញុំធ្លាប់បានដំឡើងហើយហើយកម្មវិធីនេះគឺងាយស្រួលក្នុងការការពារទិន្នន័យរបស់លោកអ្នកពីមនុស្សមួយចំនួនដែលចូលចិត្តលួច copy ទិន្នន័យឬលួចអីចឹងហ៎បាទអញ្ចឹងគឺខ្ញុំនេះpassword ដែលខ្ញុំនេះមិញបាទគឺខ្ញុំ unprotect ឥឡូវខ្ញុំ unprotect ហើយបាទអញ្ចឹងគឺយើងទៅមើលទិន្នន័យនេះគឺ flashអូខេឃើញទាំងអស់នៅពេលដែលនេះឥឡូវខ្ញុំដោះចេញអូខេមិនទាន់ដោះទេឥឡូវខ្ញុំនេះហ្នឹងខ្ញុំវាយ password ខ្ញុំ protect វាបាទឥឡូវខ្ញុំដាក់អាកន្លែង password set password នេះគឺយើងវាយ password មកហើយកន្លែងនេះដាក់បងប្អូនដាក់មិនក៏បានដែរអាកន្លែង password hint ហ្នឹងបាទនៅពេលវាយ password ខុសគេឲ្យ contact ទៅម្ចាស់នេះហ្នឹងទៅម្ចាស់ USB ហ្នឹងឧទាហរណ៍ថាទូរស័ព្ទនេះអញ្ចឹងណាបាទឧទាហរណ៍ហើយយើង protect បាទ protect អូខេអញ្ចឹងគឺយើងចុច close ហើយយើងដោះ USB ចេញបាទដោះ USB មកនេះអូខេ USB របស់យើងនេះនេះចាបាទគឺខ្ញុំដោះហើយព្រោះខ្ញុំមាន USB ច្រើនឥឡូវខ្ញុំដកចេញបន្ទាប់មកទៀតគឺខ្ញុំដោតវិញបាទនៅពេលដែលខ្ញុំដោតវិញគឺយើងទៅបើក USB យើងបើក USB flash របស់យើងបាទយើងបើក USB flash របស់យើងតើតើយើងអាចនេះបានអត់នេះគឺជា USB ដែលខ្ញុំបានកំណត់មិញអញ្ចឹងវាអត់មានទេអញ្ចឹងនៅពេលដែលយើងបើកនេះបានព្រោះអត់យកអត់បានអូថេកហ្នឹងឯងប៉ុន្តែបើយើងបើក USB នេះក៏អត់បានដែរអូខេតោះតែយើងវាយ password ចូលបាទកម្មវិធីនេះងាយស្រួលឲ្យបងប្អូនប្រើប្រាស់ងាយស្រួលក្នុងការកាពីឯកសារនេះហ៎គឺវាធ្លាក់មកទិន្នន័យដែលយើងនៅក្នុង USB ប្រហែលគឺវាមកអស់អូខេបាទអញ្ចឹងមិញយើងឃើញតែវីដេអូនេះមួយឯងប៉ុន្តែបន្ទាប់ពីវីដេអូហ្នឹងគឺនៅពេលដែលយើងសូហើយគឺវាមានកម្មវិធីច្រើនបាទអញ្ចឹង re protect គឺយើងលាក់ម្ដងទៀតអូខេនេះរបស់ខ្ញុំនេះគឺខ្ញុំលាក់បាទឃើញអស់នេះអញ្ចឹងចំពោះការបង្ហាញបងប្អូនរបៀបប្រើប្រាស់កម្មវិធី USB security 2.2 ហ្នឹងគឺសូមសន្មតថាចប់ដោយសង្ខេបហើយ complete ចុច subscribe like ហើយនិង share ដើម្បីជាចំណេះដឹងនៅមេរៀនក្រោយៗទៀតបាទទទួលបានមេរៀនល្អៗសូមអរគុណសូមជម្រាបលា